Rừng khla khlai sờ mòl Chỉ dù lông nà mọ hải Miên khla chmul mũi xoay rộ châm này Tăng bịt ngay rô hốt đòi dục bông bàn sọ Nè bèl bẹ gần đà át triết Viết bán đá tật đòi chương phân ổng Khơi miên tệ bà tè cả xe co mùi bà nọ Khla kết thà bà tè mùi nế Sáng ngát lọ ná មើលពីចម្ងាយឃើញតែពន្លឺភ្លើងផ្លុំផ្លុំដូច្នេះខ្ញុំនឹងលោបចូលទៅក្រែងបានចំណីខ្លះៗជាអាហារខ្លាកំណាចគិតដូច្នេះហើយក៏ដើរលោបលោបចូលទៅជិតដល់ជញ្ជាំងផ្ទះនោះគាត់ជួនកូនកសិករដែលមានអាយុទើបតែ9ខែវាភ្ញាក់ស្រែកយំ ក្រោយពីកូនភញាក់ស្រែកយំយ៉ាងខ្លាំងមកស្ត្រីជាម្ដាយក៏ភញាក់ដឹងខ្លួនទាញខ្សែអង្រឹងហើយស្រែកបំពេហាអឺហាអឺប៉ុន្តែទោះជាម្ដាយខំបំពេយ៉ាងណាក៏កូនរបស់គាត់នៅតែយំហើយស្រែកកាន់តែខ្លាំងឡើងៗខ្លាឈ្មោលនោះខំផ្ទៀងត្រជាស្ដាប់ពីក្រោយផ្ទះព្រោះវាពុំដែលបានស្ដាប់សំឡេងក្មេងយំ នឹងពុំដែលលឺម្ដាយបំពេកូនក្រហឹមរងំដូចនេះឡើយខ្លាគិតថាសំឡេងក្រហឹមនេះលឺជាងសំឡេងអញទៅទៀតតាគេនោះជាអ្វីគិតហើយវាក៏ដើរទៅជិតជញ្ជាំងលបមើលតាមចន្លោះតូចមួយព្រោះចង់ឃើញការពិត ស្ត្រីជាម្ដាយក្រោយពីស្រែកបំពេកូនហើយកូនទៅតែមិនបាត់យំគាត់ក៏ងើបឈរយកខ្នើយពីរដាក់ផ្ទប់ត្រជាទាំងសងខាងធ្វើក្បាលងីងើងីងើរបៀបលួងកូនហើយបន្លឺសំឡេងវូវ៉ះវូវ៉ះញាក់មុខញាក់មាត់ដាក់កូនដែលកំពុងយំបើកភ្នែកក្រឡង ជាវិធីលួងប្រឡែងជាមួយកូនដើម្បីឲ្យវាសើចសកម្មភាពនេះធ្វើឲ្យខ្លាកំពុងលបមើលនោះវាពុំបានរកមើលឃើញមនុស្សភ្លាមៗនោះទេព្រោះពន្លឺភ្លើងចង្កៀងចាំងព្រាលព្រាលទៅលើស្ត្រីជាម្ដាយខ្លាជាស្រមោលយ៉ាងធំនៅជាប់ចង្កៀងដែលមានក្បាល 3ដៃជើងធំធំខ្លួនយល់យោគួរឲ្យព្រឹកខ្លាចខ្លាឃើញដូច្នេះវាប្រញាប់សាស៊ីខ្លួនចេញទាំងផិតភ័យវាគិតថាក្នុងផ្ទះមួយនេះពិតជាមានសត្វចម្លែកឬបិសាចចាក់ជាពំខានខ្លាក៏លោបចូលទៅក្រោលគូខាងក្រោយផ្ទះក្នុងសភាពងងឹតស្លុប នឹងញ័រខ្លួនចំប្រប់នៅឡើយនៅពេលយប់នោះមានចៅម្នាក់បានចូលទៅលួចគោព្រោះគេគិតថាយប់នេះមេឃងងឹតណាស់ឯផ្ទះកសិករនោះឮកូនក្មេងយំយូរហើយពុំលឺសំឡេងមនុស្សប្រុសទេប្រហែលជាប្តីមានធុរៈចេញទៅចាំចំការនៅឯតែប្រពន្ធនឹងកូនតូចដូច្នេះជាឱកាសល្អរបស់គេហើយ បន្ទាប់មកចៅដើរលបលបសម្ដៅទៅក្រោលគោដែលមានខ្លាកំពុងពូនសំងំនៅទីនោះខ្លាបានឃើញស្រមោលខ្មៅស្ទងស្ទងរបស់ចៅដើរសម្ដៅមកធ្វើឲ្យវាកាន់តែភ័យវាដីក្រាបទាំងខ្លួនកំពុងញ័រទ្រើតក្បែរគោហើយយកដៃខ្ទប់ត្រជាបិទភ្នែកជិត ខ្លាចមិនចង់ឮសំឡេងនិងមិនចង់ឃើញស្រមោលនោះទៀតឡើយដោយនៅទីនោះងងឹតពេកចៅបានយកដៃរាវស្ទាបរកគោក៏បានប៉ះចំលើខ្នងខ្លាចៅគិតក្នុងចិត្តថាអាស្ទាវនេះរោមទន់ល្អណាស់អញនឹងចាប់យកវាទៅចិញ្ចឹមគ្រាន់បន្តពូជចៅគិតហើយក៏រាវស្ទាបបន្តទៅ ក៏ដើម្បីចងខ្សែតាក់អូសចេញពីក្រោល
ឯខ្លាកាលបត្រូវចោលរាវស្ទាបរហូតដល់កស្មានថាជាសត្វចម្លែកឬបិសាចចង់ច្របាច់កវាក៏ស្ទុះបលចេញភ្នាក់ទាំងចោលស្ទុះអោបជិះពីលើផងដែរខ្លារត់ផងភ័យផងធ្លាក់អណ្ដាតចិត្តដល់ដីមិនហ៊ានងាកក្រោយសោះ ឯចោប្រឹងអោបខ្លាជាប់ប្រនឹកស្មានតែគោផ្អើលហើយខំអោបគោស្ទាវនោះមិនអោយរបូតពីដៃលុះដល់ទីវាលបន្តិចមេឃក៏ចិត្តភ្លឺល្មមទើបចោដឹងថាជាសត្វខ្លាក៏ស្ទុះហក់តោងមេឈើមួយយ៉ាងធំនៅតាមដងផ្លូវហើយពូននៅប្រគៀបឈើដ៏ធំទាំងប្រលឹងចងសក់ ខ្លានៅតែបន្តរត់ទាំងត្រហេបត្រហប់ក៏បានជួបនឹងសត្វទន្សាយទន្សាយសួរថាឈប់សិនបងខ្លាបងរត់ទៅណាដូចជាស្លន់ស្លោទាំងព្រឹកព្រលឹមអីចឹងខ្ញុំរត់នេះមកពីមានសត្វចម្លែកមួយមកច្បាច់កចង់សម្លាប់ខ្ញុំទន្សាយសើចតិចៗពោលថាក្នុងលោកនេះ តាមមានសត្វឯណាហ៊ានច្បាច់កសម្រាប់បងឯនោះបើបងជាស្ដេចមរឹតទៅហើយហ្នឹងគឺពិតជាមានមែនឥឡូវនេះវាហក់តោងមេឈើបាត់ទៅហើយខ្លាចង្អុលទៅដើមឈើធំដែលចោលឡើងពូនទន្សាយបោលទៅរកដើមឈើដែលខ្លាចង្អុលប្រាប់ ចំណៃខ្លាពួនចាំមើលនៅក្បែរផ្ទាំងថ្មមួយទន្សាយរត់ឡើងដើមឈើផ្អើលទាំងសត្វចាបសត្វកំប្រុកវាបានឃើញមនុស្សកំពុងពួនទាំងខ្លួនភ័យញ័រទ្រត់ឃើញដូច្នេះទន្សាយស្រែកហៅខ្លាថាបងខ្លាមកណេះគ្មានអ្វីទេគឺមនុស្សទេតា ចៅលឺដូចនេះខឹងនឹងសត្វទន្សាយដែលកំពុងអង្គុយក្បែរខ្លួនប្រឹងស្រែកហៅឲ្យខ្លាមកក៏ស្ទុះទាញកន្ត្រាក់កន្ទុយទន្សាយមួយទំហឹងដាច់ជាពីរឯខ្លួនទន្សាយក៏ធ្លាក់ពីលើដើមឈើមកដល់ដីឮសូរព្រុសស្របពេលដែលខ្លាទើបតែអត់ក្បាលបានបន្តិចដោយខ្លួនវាពុំទាន់បាត់ភ័យនៅឡើយ វាក៏ថយខ្លួនរត់ទៅក្រោយវិញដោយគ្មានបង្អង់ព្រោះស្មានថាសត្វចម្លែកនោះស្ទុះចុះមកតាមវាទៀតបានជាលាន់ឮសំឡេងសន្ធាប់បែបនេះខ្លារត់ទាំងភ័យបាក់ស្បាតលែងហ៊ានងាកក្រោយក៏ឆ្ងាយទៅរហូតដល់អស់កម្លាំងដួលសន្លប់ថ្ងៃក្រោយខ្លាមិនហ៊ានមករកចំណីដល់ផ្ទះអ្នកស្រុកទៀតឡើយ កុំអរិស្មីភាពសាហាវខ្លាំងល្បីកុំមានថ្ងៃសូន្យ